ព្រោះស្គាល់ចរិតច្បាស់ពេជ្រសុភាហ៊ានអះអាងថានារីបានលោកឆនសវណ្ណរាជជាគូជីវិតដឹងតែសំណាងជាការពិតណាស់បើទោះបីកន្លងមកអ្នកគ្រប់គ្រងជាច្រើនធ្លាប់បានភូកងតារាចម្រៀងប្រចាំប្រតិកម្មរស្មីហងមាសលោកឆនសវណ្ណរាជនិងអ្នកនាងពេជ្រសុភាឲ្យខ្លាចទៅជាគូនឹងគ្នាក៏ពិតមែនប៉ុន្តែហាក់មិនអាចទៅរួចនោះឡើយព្រោះតែខាងស្រីមានគូដណ្ដឹងរួចហើយ បញ្ញាវិញទៀតក្រឡេកទៅមើលតំណាក់តំណងរបស់លោកឆនសវណ្ណរាជនិងអ្នកនាងពេជ្រសុភាបើមិនអាចខ្លាយជាគូស្នេហ៍ក្តីតែតារាប្រុសស្រីទាំងពីរគឺពិតជាស្និទ្ធស្នាលគ្នានិងយល់ចិត្តគ្នាខ្លាំងជាងបងប្អូនបង្កើតទៅទៀតជារឿយៗអ្នកគ្រប់គ្រងតែងតែឃើញលោកឆនសវណ្ណរាជនិងអ្នកនាងពេជ្រសុភាបង្ហោះសារផ្ដល់កម្លាំងចិត្តឲ្យគ្នាសរសើរពីគ្នាមិនដាច់ពីមាត់នោះឡើយដោយមើលទៅសម្ព័ន្ធភាពអ្នកទាំងពីរម
ថ្មីម្ដងទៀតហើយពាក់ព័ន្ធទៅនឹងរឿងបេះដូងដែលអ្នកនាងបេសភាលើកឡើងថានារីណាបានលោកឆនសវណ្ណរាជពិតជាសំណាងសំណេកសរសើរយ៉ាងខ្លីតែមានន័យនោះអ្នកនាងបេសភាបានរៀបរាប់ថាគិតទៅមនុស្សយើងគ្មានអីសំខាន់ជាងយល់ពីគ្នារាជជាមនុស្សមិនចេះត្រាម៉ាមិននិយាយច្រើនអ្នកណាបានគាត់ជាគូជីវិតគឺសំណាង